ដូចថាខ្ញុំចង់ explore ជាមួយនឹង independent life គឺដោយសារតែ cultural នៅហ្នឹងគឺអាចនឹងថាមានចម្រោះចិត្តសាស្ត្រខ្ញុំดู research មើលទៅគាត់ថា La Trobe University ហ្នឹងគឺមាន environment ដែលមើលទៅគាត់ថាខ្ញុំចូលចិត្តច្រើនណាបងសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាច់ថ្មីមកកាន់វីដេអូ interview របស់យើងដែលនេះផងដែរយើងនៅមាននិស្សិតម្នាក់ដែលគាត់ត្រៀមនឹងបន្តការសិក្សាទៅលើមុខជំនាញ Bachelor of Business នៅ La Trobe University នៅប្រទេសអូស្ត្រាលីហើយគាត់នឹងមកធ្វើការចែករំលែកនៅបទពិសោធន៍របស់គាត់មុននឹងបន្តការសិក្សានៅទីនោះចាំកុំឲ្យខាតពេលវេលាយូរយើងទៅជួបជាមួយនឹងនិស្សិតរបស់យើងទាំងអស់គ្នាសួស្តីអូនសួស្តីបងហ្នឹងហើយអញ្ចឹងជាដំបូងតើអូនអាចជួយណែនាំខ្លួនឲ្យបងបន្តិចបានទេមុននឹងយើងធ្វើការចែករំលែកបទពិសោធន៍អញ្ចឹងមេសួរសួស្តីអ្នកនរអស់គ្នាខ្ញុំឈ្មោះបុលអ៊ីលីងហើយក៏ជានិស្សិតសិក្សានៅ UEF ឆ្នាំទី2ហើយក៏ជានិស្សិតកំពុងតែបន្តនឹងបន្តការសិក្សាទៅប្រទេសអូស្ត្រាលីនៅ La Trobe University អូខេអូនអរគុណសម្រាប់ការណែនាំខ្លួនអញ្ចឹងបងអាចដឹងបន្តិចបានទេតកតងនឹងការតាហេតុអីទៅបងជ្រើសរើសទៅបន្តការសិក្សានៅក្រៅប្រទេសកត្តាទី1គឺដោយថាខ្ញុំចង់ explore ជាមួយនឹង independent life ខ្លួនឯងហើយជាមួយនឹង school journey ជាមួយនឹង life experience បងអូខេអូនចុះហេតុអីបានជាអូនជ្រើសរើសប្រទេសអូស្ត្រាលីដែលជាប្រទេសគោលដៅសម្រាប់ការបន្តការសិក្សារបស់អូនចឹងកត្តាដែលខ្ញុំជ្រើសរើសយកប្រទេសអូស្ត្រាលីសម្រាប់ university study របស់ខ្ញុំកត្តាទី1គឺអាកាសធាតុក៏វាសមស្របជាមួយនឹងប្រទេសខ្មែរយើងដែរទីពីរទៀតគឺដោយសារតា cultural នៅហ្នឹងគឺអាចនឹងថាមានចម្រោះចិត្តសាស្ត្រអញ្ចឹងវាអាចនឹងសំស្របជាមួយនឹងសាសនិស្សិតដែលគាត់ធៀមទៅអញ្ចឹងដូចជាខ្ញុំផងដែរអញ្ចឹងណាបងទី3ទៀតគឺខាង video គាត់បាន advice មកខាងខ្ញុំជាមួយនឹង family ហើយឲ្យធ្វើឲ្យយើង decide គ្នាដោយសម្រេចជ្រើសរើសអូស្ត្រាលីជាប្រទេសគោលដៅដែលទៅសិក្សានៅក្រៅហ្នឹងបងចុះក្នុងប្រទេសអូស្ត្រាលីនឹងដែរតើហេតុអីក៏ដូចជាកត្តាខ្លះដែលជំរុញឲ្យអូនជ្រើសរើស La Trobe University ក្នុងការបន្តការសិក្សាថ្នាក់បញ្ញាបត្ររបស់អូនចឹងកត្តាដែលខ្ញុំធ្វើឲ្យខ្ញុំជ្រើសរើស La Trobe University ហ្នឹងគឺដោយសារតែខាង video ដូចគ្នាបងគាត់បាន advice មកខ្ញុំហើយគាត់បាន send college ចំនួន2-3មកឲ្យខ្ញុំជ្រើសរើសដែរហើយខ្ញុំជ្រើសយក La Trobe University ហ្នឹងគឺដោយសារតែទី1គឺ finance ខ្ញុំអាចគិតថាវាស័ក្តិសមជាមួយនឹង finance របស់ family ខ្ញុំដែរហើយទី2ទៀត La Trobe University ហ្នឹងក៏មានជំនាញ Bachelor of Business Account and Finance គឺជា major របស់ខ្ញុំជ្រើសរើសយករៀនបងហើយជាមួយនឹងមួយទៀតដែរគឺខាង environmental ខ្ញុំគិតថាខ្ញុំดู research មើលទៅគិតថា La Trobe University ហ្នឹងគឺមាន environment ដែលមើលទៅគិតថាខ្ញុំចូលចិត្តច្រើនណាបងហើយជាមួយនឹងទេសភាពជុំវិញស្លាយខ្ញុំគិតថាខ្ញុំចូលចិត្តអញ្ចឹងធ្វើឲ្យខ្ញុំសម្រេចចិត្តថាជ្រើសរើសយក La Trobe បងអូខេអូន
អញ្ចឹងក្នុងការទៅបន្តការសិក្សានៅប្រទេសអូស្ត្រាលីនឹងដែរតើអីដែលអូនរំភើបបំផុតក្នុងការទៅបន្តការសិក្សានៅទីនោះហើយកន្លែងណាខ្លះដែលអូនចង់ទៅលេងនៅពេលដែលអូនទៅដល់ប្រទេសអូស្ត្រាលីនិយាយទៅសម្រាប់ខ្ញុំភាព interest មុននឹងទៅអូស្ត្រាលីហ្នឹងគឺខ្ញុំចង់ explore cultural បងរបៀបដូចថានៅអូស្ត្រាលីហ្នឹងវាមានដូចថាកូនសិស្ស international child ណាចឹងតែធ្វើខ្ញុំinterest ទៅលើផ្នែកនឹងមួយទៀតហើយជាមួយនឹងការ communication skill ក៏ដូចជាអាកាសធាតុនិងទំនៀមទម្លាប់នៃការរស់នៅរបស់គេហ្នឹងអញ្ចឹងណាបងហើយក៏ដូចជាកន្លែងមួយចំនួននៅអូស្ត្រាលីដែលធ្វើឲ្យខ្ញុំចង់ទៅហ្នឹងគឺមានដូចជា Sydney Opera House ព្រោះអីដូចថាតាំងពីនៅទូទៅធ្លាប់ហ៊ានឃើញនៅក្នុងសភៅរបស់បងអញ្ចឹងទៅធ្វើឲ្យយើងចង់ដឹងថានៅក្នុងកន្លែង Opera House ហ្នឹងមានអីគេអញ្ចឹងហើយយើងចង់ទៅមើលហើយនឹងកន្លែងមួយទៀតឈ្មោះ Air Rocks បងគាត់ថាកន្លែងហ្នឹងដូចជាភ្នំហ៎បងដូចថាមើលតាមសភៅដូចគ្នាការខ្ញុំហ៊ានអញ្ចឹងធ្វើឲ្យខ្ញុំចង់ទៅនឹងស្គាល់កន្លែងហ្នឹងឲ្យកាន់តែច្បាស់បងជាមួយនឹងខាង Queensland បងខ្ញុំមើលទៅดู research មើលក៏ដូចជាឃើញរបៀបថាសមុទ្រគេហ្នឹងស្អាតហើយក៏មានជា activity ធ្វើនៅសមុទ្រហ្នឹងច្រើនខុសប្លែកបងអូអូខេអូនចឹងអូនគាត់ថានឹងទទួលបានគុណសម្បត្តិអីខ្លះក្នុងការសិក្សានៅសាកលវិទ្យាល័យ La Trobe University គុណសម្បត្តិដែលខ្ញុំរំពឹងថាខ្ញុំនឹងទទួលបានពី La Trobe College ទី1គឺបានជួបនឹងសាស្ត្រាចារ្យ professor ដែលល្បីល្បីនិងមានបទពិសោធន៍ច្រើនឆ្នាំក្នុងការបង្រៀននៅក្នុងមុខជំនាញaccounting and finance នឹងបងទី2ទៀតខ្ញុំនឹងរំពឹងថាខ្ញុំនឹងជួបមនុស្សថ្មីថ្មីដែលជុំវិញខ្លួនក៏ដូចជា classmate ផងដែរបងចាសសម្រាប់មុខជំនាញវិញតើហេតុអីបានជាអូនជ្រើសរើស Bachelor of Business ក្នុងការបន្តការសិក្សាមូលហេតុដែលខ្ញុំជ្រើសរើសយក Bachelor of Business ទី1ដោយសារតើកាលពីមុនខ្ញុំធ្លាប់ឮបងប្អូនក៏ដូចជាមិត្តភ័ក្តិគាត់និយាយអំពី Bachelor of Business នឹងអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាចង់ដឹងនិងចង់ឮហើយក៏ចង់ស្គាល់អំពី Bachelor of Business អញ្ចឹងក៏ធ្វើឲ្យខ្ញុំសម្រេចចិត្តថាខ្ញុំជ្រើសរើសយក Major ហ្នឹងសម្រាប់មករៀនព្រោះដោយសារតើខ្ញុំគិតថាខ្ញុំខ្លួនឯងចូលចិត្តមុខជំនាញហ្នឹងបងអូខេអូនចុះតើអូនមានអារម្មណ៍យ៉ាងណាដែរដែលបានជាប់ក្នុងការដាក់ពាក្យទៅសិក្សានៅសាលាកំពូលមួយនេះសម្រាប់ខ្ញុំអារម្មណ៍ផ្ទាល់ហ្មងគឺមានអារម្មណ៍ថាសប្បាយចិត្តហើយរំភើបបងប្រុសអីនៅពេលដែលយើងរៀបចំឯកសារហើយខាងវីដេអូគាត់ប្រាប់ថាគាត់ submit ទៅខាងស្ថានទូតហើយខ្ញុំមានអារម្មណ៍ថាដូចថារៀងលឿនហ៎បងប្រុសអីយើងដូចជាតែ3ថ្ងៃអីបងដឹងលទ្ធផលដល់ពេលចឹងទៅធ្វើខ្ញុំមានអារម្មណ៍ថា shock ដែរដំបូងបងប្រុសអីវារៀងលឿនហ៎បងហើយក៏ប្រាប់family ចឹងទៅក៏ធ្វើឲ្យយើងមានអារម្មណ៍កាន់តែសុខចិត្តចឹងទៀតណាបងនឹងរំភើបពួកអីនៅសល់ពេលតប្រហែលជាមួយអាទិត្យទៀតត្រូវដល់ពេលត្រូវទៅចឹងហ៎បងអូខេអូនចឹងតើអូនអាចប្រាប់បន្ថែមបានអត់អំពីដំណើរការនៃការដាក់ពាក្យមុននឹងទទួលបានទៅតការទៅបន្តការសិក្សាពីសាលាដែលអូននឹងទៅសិក្សាចឹងណាអូនដំណើរការដំបូងហ្មងគឺខ្ញុំ direct មកខាង video ចឹងទៅធ្វើឲ្យគាត់ send ដូចជា information មួយចំនួនដែលដូចជាឯកសារដែលខាងសាលាគេ require ដូចជា transcript សញ្ញាបត្របាក់ដប់ជាមួយនឹងដូចថាសញ្ញាបត្រស្អីផ្សេងផ្សេងដែលយើងធ្លាប់ហ៊ានពីមុនមកមានគេខ្លះអញ្ចឹងយើង submit មកខាងក្រុមហ៊ុនអញ្ចឹងណាបងហើយនឹងឯកសារមួយចំនួនទៀតដូចជារបស់ parents ដូចជា finance ជាមួយនឹងលិខិតបញ្ជាក់អាជីវកម្មរបស់គាត់អីមួយចំនួនផ្សេងផ្សេងអញ្ចឹងណាបងហើយយើង submit មកខាង video ហូចហើយហើយក៏នៅតែមានបន្ត require ឯកសារមួយចំនួនទៀតបងអញ្ចឹងយើងត្រូវ submit ឲ្យមកខាងក្រុមហ៊ុនអញ្ចឹងទៅហើយអាចនឹងថាចំណាយពេលបងតដឹងថាវីសា granted ប្រហែលជាអាចចូល2ខែបន្តិចបងហ្នឹងសម្រាប់ខ្ញុំផ្ទាល់ណាអូខេអូនអញ្ចឹងសម្រាប់ការស្នាក់នៅនៅបរទេសបងដឹងថាវាមានជំរើសរៀងច្រើនដែរចុះសម្រាប់អូនតើអូនជ្រើសរើសការជំរើសនៃការស្នាក់នៅបែបណាដែរ
សម្រាប់ការស្នាក់នៅគឺខ្ញុំជ្រើសរើសយក accommodation dorm នៅក្នុងសាលាបងពួកអីខាង video ក៏គាត់បាន share experience ដែលកូនសិស្សមុនគាត់បានទៅអញ្ចឹងណាអញ្ចឹងធ្វើឲ្យខ្ញុំ decide ជាមួយ family ថាខ្ញុំជ្រើសរើស dorm នៅក្នុងសាលាពួកអីទី1ដូចថាយើងមានជា wifi free ទឹកភ្លើងហើយនឹងដូចថា laundry ឬក៏ bus ដែលយើងធ្វើដំណើរនៅក្នុង college ហ្នឹងគឺ free បងហើយងាយស្រួលមួយទៀតគ្រាន់ថាយកបាច់ធ្វើដំណើរឆ្ងាយអញ្ចឹងណាបងព្រោះនៅក្នុងសាលាស្រាប់អញ្ចឹងទៅបើសិនជាយើងមានបញ្ហាឬក៏យើងត្រូវការជំនួយអីអញ្ចឹងទៅយើងអាច contact មកខាងសាលានឹងផ្ទាល់ភ្លាមអញ្ចឹងណាបងហ្នឹងហើយអូខេអូនអញ្ចឹងតើអូនមានចំណាប់អារម្មណ៍យ៉ាងណាដែរបន្ទាប់ពីបានចូលរួមចែកចំណាយបទពិសោធន៍ក៏ដូចជាព័ត៌មានមួយចំនួននៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយក៏រំភើបដែរពួកអីបាន share journey ជាមួយនឹង experience សម្រាប់រៀបចំឯកសារមួយចំនួនជាមួយនឹងក្រុមហ៊ុន Vidu សម្រាប់ទៅសិក្សានៅក្រៅប្រទេសបងហើយខ្ញុំចង់ផ្ដាំផ្ញើទៅដល់សិស្សនិស្សិតទាំងអស់គ្នាដែលកំពុងតែ deciding ថាទៅរៀននៅក្រៅប្រទេសអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាអាច contact មកផ្ទាល់ Vidu បានពួកអីខាងក្រុមការងារគាត់នឹងមានការយកចិត្តទុកដាក់ជាមួយនឹង sharing experience ពួកអីធ្លាប់មានកូនសិស្សច្រើនណាទៅខាងគាត់អញ្ចឹងគាត់អាចនឹងមានបទពិសោធន៍ច្រើនសម្រាប់ share ឲ្យអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំ encourage ឲ្យអ្នកទាំងអស់គ្នាមកវិភាសាជាមួយគាត់ផ្ទាល់ក៏បានដែរហ្នឹងហើយអូនអញ្ចឹងថ្ងៃនេះបងអរគុណអូនច្រើនខ្លាំងមែនទែនសម្រាប់ការមកធ្វើការចែកចំណាយបទពិសោធន៍ក៏ដូចជាព័ត៌មានមុននឹងការទៅបន្តការសិក្សានៅប្រទេសអូស្ត្រាលីអញ្ចឹងសង្ឃឹមថាសិស្សានុសិស្សរបស់យើងនឹងទទួលបានព័ត៌មានបន្ថែមមួយចំនួនដែលអូនធ្លាប់ឆ្លងកាត់បទពិសោធន៍មុននឹងបន្តការសិក្សានៅក្រៅប្រទេសអញ្ចឹងសម្រាប់សិស្សានុសិស្សដែលគាត់មានបំណងចង់ទៅសិក្សានៅក្រៅប្រទេសឬក៏មានចំណល់អីបន្ថែមអ្នកទាំងអស់គ្នាអាចតាក់ទងមកខាង Video Abroad បានពួកយើងនឹងធ្វើការប្រឹក្សាយោបល់ជូនដល់អ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះពីដើមរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយ